ីដែលមកពីវត្តចំការខ្សាច់សង្កាត់ស្ពានថ្មខណ្ឌអង្ការរាជធានីភ្នំពេញដែលបានជួយឧបត្ថម្ភលោកនាយសមាអូនដែលកំពុងតាមកិច្ចបណ្ដឹងលំធានហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនៅត្រយំនៅសំលៀកបំពាក់នឹងការហូបចុករយៈពេល3ថ្ងៃដែលចំណាយអធិការស្រុក8រៀនរៀលឯកឧត្តមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនិងជាកញ្ញានៃបើកទីក្រុមនិងលោកជំទាវបានឧបត្ថម្ភអធិការចំនួន10រៀនរៀលខោអាវនិងមួកចំនួន70សម្រាប់ទឹកសិប32កេសភេសជ្ជៈការបាចំនួន22កេសនិងសូមអរគុណដល់ព្រះគ្រូធំវិមលបញ្ញាឈឿនឈូកជំនួយការសាលាអនុគុណខណ្ឌអង្ការជាព្រះគ្រូអាចារ្យការវត្តចំការខ្សាច់អាចារ្យគណៈកម្មការព្រះបរិស័ទចំណត់ជើងវត្តចំការខ្សាច់ជួយឧបត្ថម្ភដល់អ្នកផ្សាយផ្ទាល់នៅថវិកាចំនួន50ដុល្លារប្រធានក្រុមប្រឹក្សាខេត្តព្រៃវែងប្រណាំងជាមួយនឹងខ្សាច់ទៅខាងក្រៅហ៊ុនមង្គលដែលចូលសានជ័យដែលជាទុកឋិតនៅក្នុងវត្តសិទ្ធិបរាមតងតឡាយស្រីសន្ធោខេត្តអំពងចាមនៅក្នុងថ្ងៃដ៏ពិសេសវិសាលនេះផងដែរគណៈកម្មការទូតគុំសាន់ទីរដ្ឋាភិបាលជ័យស្ថិតនៅវត្តសាន់ទីរស័យគុំព្រះតសរស្រុកគូមានខេត្តព្រៃវែងដែលឧបត្ថម្ភដោយអាយដងបណ្ឌិតបញ្ឈិនលោកជំទាវសូមថ្លែងអំណរគុណដល់សម្ដេចកលាហំសរភេងបណ្ឌិតរដ្ឋមន្ត្រីដែលបានឧបត្ថម្ភ2លាន5សែនរៀលអាយដងជាសមាជិកអភិបាលខេត្តព្រៃវែងអាយ100មួក100ទឹកត្រី5យួរទឹកស៊ីអ៊ីម5យួរទឹកបរិសុទ្ធ30យួរមី24កេសសូមគ្រប់ក្លែមណគុណដល់អង្គញាម៉ងរដ្ឋាអាយ100មួក100វរៈស្នៃឯកបិណ្ឌមុនីរតអង្គ200គីឡូក្រាមលោកជំទាវម៉ងសុធា100ដុល្លារអាយដំបោសរ៉ាត់មួក100អាយ100អង្គកម្លាំងនេះគឺកីឡាករទាំងអស់សុទ្ធតែបានខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យចលនានៃទូកស្រស់គ្នាល្អណាស់បើមើលពីជំហានលោកថាមើលពីជំហានឃើញថាសំល្អបាទមើលខាងមុខក៏ដូចគ្នាបាទដូចគ្នាស្អាតតែម្ដងនៅពេលដែលចាប់យោងឆ្លងកងពន្ធទី2ឃើញថាខ្សែទឹកខាងក្នុងដែលមានឯកតាបៃតងបាទគឺនាំមុខបាទគឺសារ៉ាត់សែនជ័យបារមីអន្ទងសរបស់ឯដំស្រងសារ៉ាត់ចារ៉ែទូកនេះគឺអញ្ជើញមកពីខាងខេត្តព្រៃវែងស្ថិតនៅក្នុងវត្តពៀមស្ដីព្រៃជ្រៃពោរៀងព្រៃវែងនាំមុខចិត្តដាច់ណាដាច់ពាក្យកណ្ដាលទូកឯងបាទអញ្ចឹងគូពិសេសនេះលបឿនលឿនណាស់បាទទោះជាដាច់យ៉ាងម៉េចក៏ដោយក៏ប៉ុន្តែលបឿននៅតែលឿននៅតែរក្សាអ្វីដែលគាត់បានធ្វើតាំងពីផ្សលមិញមកបាទហើយខ្ញុំមកក៏សូមជម្រាបផងដែរថានៅក្នុងការអង្គប្រណាំងនេះគឺមន្ត្រីបច្ចេកទេសលឿនខ្ញុំគឺចាប់យកថេរវិលាចំពោះមានសភាពធម្មតាមិនទាន់កញ្ជ្រោលនៅឡើយទេចាសសារ៉ាត់សែនជ័យបារមីអន្ទងសប្រោតទៅនៅខ្សែទឹកខាងក្រៅគឺមានឯកសណ្ឋានពណ៌ត្រួយចេកចំលបាពណ៌សស្រស់យ៉ាងស្អាតមែនទែនរីឯហឹងមង្គលដែលចូលសែនជ័យគឺឋិតនៅខ្សែទឹកខាងក្នុងវិញម្ដងហើយចាសសារ៉ាត់សែនជ័យបារមីអន្ទងសគឺជាទូកដែលទទួលបានការឧបត្ថម្ភពីសំណាក់ឯកដំសងសារ៉ាត់ប្រធានក្រុមប្រឹក្សាខេត្តព្រៃវែងបកេបកាត់គ្នាមែនតែនចិត្តចាប់យំកងពន់ទី2នេះឃើញថានៅថេរដែរសម្រាប់លបឿនខ្សែទឹកខាងក្រៅហាក់ដូចជាមើលទៅឃើញមានព្រៀបទីងទួចបែកទឹកសំពងប្រុងទៀតបងកែមស៊ីហួតជួយបន្ថែមបាទនេះពិតជាពិសេសមែនពិសេសទាំងលបឿនពិសេសទាំងសោភ័ណភាពទូកទៀតសម្រាប់គូទី63ដែលជាគូពិសេសមុនគេចាតែទី1ទៀតសំនិដ្ឋានទេខ្សែទឹកខាងក្រៅហើយពេលនេះខ្សែទឹកខាងក្រៅជើងទី2ជើងចុងក្រោយសម្រាប់គូពិសេសបាទសម្រាប់ទីវាទី2ហើយជើងទី2ទៀតតែខាងក្រៅដូចជាដកបន្តិចហើយចាជើងទី1ឈ្នះម្ដងរួយហើយឈ្នះសារ៉ាត់សារ៉ាត់សែងជ័យបារមីអន្ទងសបាទស្បាយដំស្បងសារ៉ាត់ឈ្នះជើងទី2ហើយបាញ់តងស្រស់ល្អណាស់បាទក៏ប៉ុន្តែខ្សែទឹកក្នុងហឹងគុលដែលជួសែនជ័យនេះក៏ថែមដែរក៏ប៉ុន្តែมันអាចតន់ទេបាទมันអាចតន់ទេនៅពេលនេះឃើញថាសារ៉ាត់សែនជ័យបារមីអន្ទងសបាទឈ្នះទាំង2ជើងសម្រាប់ទីវាទី2ឯកំលោកជំទាវចាយទីក្រុម